អូយដើរឲ្យស្រួលណាកូន ឲ្យស្រួលបួលកូនហេយកធ្វើឲ្យដូច ដើរអីចឹងកូន ឲ្យដើរមិនបង ដើរវាសភាពរៀបសារតិចទៅណា ឲ្យសភាពតិចទៅណាកូន ឯងលេងទៅដូចកែបលូតចឹង អីមើលកូននេះវាក្បៀត បាទ អើ អីចាំមួយចុងក្រោយគេសោះឲ្យញ៉ាំហ្មងសោះហ្មងអោ សោះអាញឹម ជំរាបសួរលោកផោ អើជំរាបសួរ មើលកូននេះវាសើចទៅដល់ហ្មងឯង ហើយលោកប្រោឈ្មោះអីដែរលោកប្រោ សួរ អូបណ្ឌិតសួរហ៎ឆ្នាំនឹងអាយុប្រហែលហើយលោកប្រោ 18 អូ18ខ្ញុំតែមក17ហ្នឹងត្រូវគ្នាហ្នឹងហ្មងណាខុសជំនាន់ម៉េចយីជំនាន់ម៉េចជំនាន់មីងហ៎ នេះជំនាន់មីង អេទៅចេញចំណន់មីងណា ខុសជំនាន់ ជំនាន់អូន អូជំនាន់អ៊ំ ទៅមីងយ៉ាងម៉េច អ៊ំមកខាងនោះអ៊ំអូនជំនាន់អូនបងហ៎ថ្ងៃហ្នឹងបងទំនេរទេ បាត់នេះ បើបងទំនេរអូនប៉ឹងបងអូន ហេហេ ទូចមីកទូចមីកទូចមីកទូចទុកឲ្យម៉ែកូនទុកឲ្យម៉ែ អូម្លេះម្លេះនេះ ហើយទាញទៅចិត្តម៉េច អោកូនវា អង្គុយលើផ្លូវទៀតណា ផ្លូវ អូយខ្ញុំខ្លាចបងឯងខឹងខ្ញុំណាបើខ្ញុំអង្គុយលើផ្លូវខឹងខ្ញុំអត់ណា អត់ទេអាហ្នឹងខឹងមានពេល អូយខឹងពេលណាបានវាខឹង ពីច្រើនចេះខឹងទៅពេលទៅភ្លឺ អី កូនអើយដូចឪឯងឪឯងចិត្តភ្លឺក៏ខឹងដែរ អីខ្ញុំទៀតឯងអូ ហើយ ម្លេះ មិនបានឡើង ម្លេះនេះ ខឹងចិត្តភ្លឺវិញបងចាអាពីព្រឹកពេលថ្ងៃមិនក៏មិនខឹងខឹងចិត្តភ្លឺវិញ មកវាអត់ខឹង អឺហើយបងឯងធ្វើអីវាមិនវាខឹង អត់ខឹងអីវាទេវាខឹងខ្ញុំ អូអានេះខឹងអត់មានមូលហេតុទេណាអូយអានេះក្បាលខូចណា ឯកូននេះមិនទៅចេះនិយាយអីណាគេ ណាណូ មើលមកឯងយូរយូរបែកកំណត់ អូ មក កាត់តម៉ែកូនកាត់តម៉ែអើយ កូនឯងកាត់រោម៉ែ ហើយបង ទៅ ឯងស្អែកនឹងទំនេរអត់បង នេះនេះ អូយបើបងឯងទំនេរបងឯងចេះធ្វើអីគេខ្លះបង ចេះច្រើនមុខដែរ និយាយច្រើនមុខអីគេខ្លះរៀបរាប់មើលបង ចេះទាំងអស់ អូយចេះទាំងអស់ ចេះទាំងអស់ទៀតហ៎ ចុះបងបើបងឯងចេះទាំងអស់ហ៎ស្អែកចាខ្ញុំរាប់បងឯងណាទៅបំរើការលោកមេបាយប់មួយថ្ងៃពីរមើលម៉ោង7ហ្នឹងភ្ញៀវយើងគេមកកោះកណាបងឯងនេះមើលដើរជូតតុកចានឆ្នាំងអីហ្នឹងណាមហើភ្ញៀវហើយចាំហុចអាំងប៉ាវហើយនោះឃើញនោះលោកគ្រូមួយកាន់ត្រហ្នឹងលោកគ្រូហ្នឹងអាយុទ្ធកាអូស្គាល់អត់ហ្នឹងអាហ្នឹងហើយមន់មួយដាក់គាត់ខ្លែមកអូយថាវាភ្លេងណាលេងតែឈប់បានទេបងអូបើបានខ្ញុំជម្រាបលាទៅវិញណាបងណាចាជម្រាបលាទាំងអស់គ្នាបងណាបានទេអូម៉ែបាន បានណា កូនចាចេះណាស់ឯង ណាណោះ អូយ ដូដូ ឯងណាឯង បាទ កូនយើងវាឆ្លាតណាស់ឯង ឆ្លាតណាកូន វាកាត់ទៅខ្ញុំ កាត់រកឯង ខ្ញុំណាស់ឯងបដៅកូនបានល្អណាស់ ហ្នឹង អឺ កូនក៏ឆ្លាត វាកាត់ ដូចឯង តាមខ្ញុំចឹងឃើញហ៎និយាយ ឥឡូវបានអស់ហើយហ៎ អឺបានអស់ហើយឯង ឥឡូវនៅតែខាងស្រីស្រីទុកឲ្យខ្ញុំទៅម្ដង ឯងចូលទៅម្ដងទៅឯង ឯងនៅនេះហ៎ កទូចកទូចអង្គុយនេះកូនអង្គុយនេះតិច នៅចាំខ្ញុំហ្នឹងឯណា អឺចូលទៅឯង អត់មានរត់ចោលគ្នាទេ ឯងណា ហ៎ ឯងចូលទៅឲ្យស្រួលណាឯង កុំភ័យ អឺ តាខ្ញុំមុនចូលទៅខ្ញុំស្រែកសួរម្ចាស់ផ្ទះគេ ឯង អាវ៉ា ប្រយ័ត្នមានឆ្កែមានឆ្មាឯងខ្លាចឆ្កែផង ឆ្កែកាចាអូហ៎ តាផ្ទះគាត់មានឆ្កែក៏ដាក់កាចហើយ អូ ចា ចាស់ផ្ទះអើយនៅចក្រានបាយក្រោយ អូលឺល្វើយល្វើយឯង នៅផ្ទះអត់ចុះមិនអត់លឺណោះមើលដូរផ្លែមើលកូននេះដាក់គៀននោះចាស់ផ្ទះ ចា អូបើកវាខ្ញុំជួលផងមានការបន្តិច ចាចូលបានទ្វារបិទលបងឯង អូឯងចាស់ហើយមើលទ្វាអត់ដឹងគេបើកអូអឺបើកឲ្យចូលត្មងកែ ឯងឃើញហើយខ្ញុំថាហើយខ្ញុំថាឲ្យស៊ុយមានឆ្កែឯង អត់មានដាក់ឆ្កែកាចផង ឯងខ្លាច កែ ឯង ណែ ឯងណា កែ ឯងឆ្កែនឹងខ្ញុំសង្ស័យឆ្កែឈ្មោលទៀត អាឆ្កែនេះហែងអាហេចា ចាស់ទេចាប់ឆ្កែផងខ្ញុំខ្លាចឆ្កែណា អត់អីពូចូលបានឆ្កែខ្ញុំដាក់ច្បាក់ហើយហើយ អូ ដាក់ច្រវាក់ហើយហើយ អាចង្វាក់ហេង អឺអាចច្រវាក់អឺឯងព្រុសទៀត កែឯងព្រុស តែព្រុសទៀតបើឯងជេរទៀត ហើយជាប់ច្រវាក់ហើយ អឺតែបើឯងជេរឯង អេអូយលោកអើយយអានេះហក់មកកឆេង អីអត់បានទេបើឯងជេរវា អត់បានទេ អាចឆ្កែ កុំជេរវាចាស់ហើយអាច្រឡំ ឯងមិនដឹងឆ្កែចាស់ តែដាក់ច្រវាក់អញ្ចឹងឆ្កែចាស់ហើយមានសួរបាទអីឈ្មោះអីដែរ ឈ្មោះនាងមាស មៀងអូយលោកអើយលោកកុំមាត់លឺពេកសុំ2 3តម្លឹងមកមៀ អឺឯងសុំឲ្យខ្ញុំផងឯង បាទ ឲ្យ10តម្លឹង ឲ្យ10តម្លឹងងូ ឯងអើយឯងទុកឲ្យខ្ញុំមកជីផងឯង 10តម្លឹងនឹងដូរឡានបានណា អឺលយឯង មីហៅឡូមកជីឡើងប្រមាណហើយ 500ជាង អេ500ណា600ខ្ញុំលក់ព្រឹកមិញណា ប្រពន្ធខ្ញុំលក់600ជាង លក់ព្រឹកមិញ600ហើយមកកុហកគ្នាលើគោកអញ្ចឹង ខ្ញុំលក់500 អញ្ចឹងខ្ញុំអូនឯងយកលុយនឹងមកទិញមាសគាត់វិញ អឺប៉ិនអានឹងសង្ស័យមាសគីឡូឯង មាសគីឡូឯងក៏មាសទឹក10 ទឹក10 អូមាសទឹក10 អូទឹក10ធូរថ្លៃឯង ដឹងយកមកពីណាទេហ្នឹងហើយឈប់រៀននៅ ឈប់ហើយ ឈប់ហើយណោះហើយរងថ្ងៃធ្វើអីដែរប្រកបមុខរបរអីដែរ ធ្វើការ ធ្វើការអីគេ នៅអូហ្វីស អូនៅខាងអូវីស អូវីសអីគេឯង អូវីសហ្នឹងអីគេអូវីសហ្នឹងអីគេ ស្ថានីយ៍ទឹកហ៎អូ អូស្ថានីយ៍បូមទឹកហ៎ តែអូវីសស្ថានីយ៍បូមទឹកមិន ហ៎ចុះបើគាត់ថាចាស់ស្ថានីយ៍បូមទឹក អូចឹងគាត់នៅអូវីស្ថានីយ៍បូមទឹក ខាងយកលុយទឹកមែនអី ចា ក៏ចេញមកកុហកឯងទៅ អាងខ្ញុំមិនចេះតែហ្មងហើយស្អែកទំនេរទេ ទំនេរ ហ្នឹងហើយស្អែកទៅជួយបំរើជើងការលោកមេបាផងណា ចា ការលោកមេបាយប់មួយថ្ងៃពីរ ចា ណានៅយើងត្រាំកក់នោះ ចា ហ្នឹងអរគុណហើយទៅមួយទៀតនេះឧចាស់មុតគូត អើយហើយស្អីបានមកគូតឯង ក្របកឹប អូក្របកឹបអឺ ថ្ងៃមុនកលឈាមជោគជំរាបសួរ ចាជំរាបសួរ នេះឈ្មោះអីដែរ ឈ្មោះនាងប្រាក់ ប្រាក់ណោះប្រាក់អាយ ចា នេះឈប់រៀននៅប្រាក់ អឺនៅ រៀនអ្នកទីម៉ានហើយ រៀនឆ្នាំទី3 ហើយអាយុម៉ានហើយ អាយុ20ឆ្នាំ ហើយ20ឆ្នាំទៅរៀនបាន3ឆ្នាំ អឺ ហើយនឹងរៀនអីគេ3ឆ្នាំហ្នឹង រៀនអសុទ្ធសាស្ត្រ អូម៉ែវា ស្អីគេឯង ឱសថសាស្ត្រខាងផលិតទឹកត្នោតជូរ អូយតែលេឱសថសាស្ត្រហ្នឹងឯងឆ្នាំខ្មែរបុរាណណា ឆ្នាំខ្មែរបុរាណ ឱសថសាស្ត្រហ្នឹងអឺ អូអាហ្នឹងឆ្នាំខ្មែរបុរាណហី ចា អឺកុហកមួយទៀតហើយលោកអើយ អត់អីទេព្រោះយើងមិនចេះហងហើយប្រហែលឆ្នាំបានចប់ 5ឆ្នាំ 5ឆ្នាំឥឡូវបាន3ហើយណោះ ចា នៅ2ឆ្នាំទៀតចូលរួមត្រេកអរផងណា ចាអរគុណ ហ្នឹងហើយជោគជ័យក្នុងការងារខិតខំហើយស្អែកទំនេរអត់ ទំនេរ ស្អែកទំនេរទៅបំរើជើងការលោកមេបាផងណា ចា ហ្នឹងហើយខាងអសុទ្ធសាស្ត្រអញ្ចឹងឲ្យទៅជួយមើលលោកយាយនៅក្នុងរោងលោកគាត់ផ្ដាសាយអីឲ្យថ្នាំគាត់ផង ចា ហ្នឹងហើយអរគុណ អរគុណលោកគ្រូ អីចង់យំមិនអីនេះទាន់ទៅដល់ផង។